ធីបានដំណើរការសហគ្រាសកែច្នៃកាហ្វេធម្មជាតិរបស់ក្រុមហ៊ុន KOFI គឺជាគម្រោងមួយដែលក្រុមហ៊ុនបានទទួលមូលនិធិហូឡង់សម្រាប់ការអភិវឌ្ឍអាកាសធាតុ DSCD តាមរយៈអង្គការ SNV ក្នុងការអនុវត្តគម្រោងដែលយើងបានអនុវត្តគម្រោងនៅក្នុងខេត្តមណ្ឌលគិរីអំពីគម្រោងទី1 KOFI ចំណានកាហ្វេគម្រោងទី2 សួនបណ្ដុះកាហ្វេ KOFI និងសហគ្រាសកែច្នៃកាហ្វេធម្មជាតិ KOFI អញ្ជើញអាដាមថងសាវុនអភិបាលនៃគណៈអភិបាលខេត្តមណ្ឌលគិរីដើម្បីថ្លែងសន្ទរកថានិងមានមតិសំណេះសំណាលសម្រាប់កម្មវិធីចាសសូមក្រុមជើងបានហាការជាមួយនឹងសហគ្រាសក្រុមហ៊ុន KOFI ដើម្បីដាក់សហគមន៍នៅសហគ្រាសកែច្នៃកាហ្វេធម្មជាតិក្នុងខេត្តមណ្ឌលគិរីអាចថាជាសហគ្រាសមានតែមួយគត់ដែលមានលក្ខណៈគឺជាយន្តចិត្តទេនិងមានលក្ខណៈបែបអន្តរជាតិនៅក្នុងប្រតិជាតិចារកម្មជាតិរបស់យើងអញ្ជើញអាដាមផងសវនអភិបាលខេត្តនៃគណៈអភិបាលខេត្តមណ្ឌលគិរី Mr. Albert Bokiston លោកឆៃមនីចាអញ្ជើញប្រធានកិត្តិយសក្នុងការកាត់ខ្សែបូសុផតបទដំណើរការសហគ្រាសកែច្នៃកាហ្វេធម្មជាតិ KOFI